ទស្សនិកជនជាទីគោរពមន្ត្រីស៊ើបការណ៍សម្ងាត់អាមេរិកបានព្រមានថារុស្ស៊ីអាចនឹងបើកការវាយប្រហារទៅលើប្រទេសអ៊ុយក្រែននៅដើមឆ្នាំ2021គូចម្រាបថាព័ត៌មានស្ដីពីផែនការបើកការវាយប្រហាររបស់ប្រទេសរុស្ស៊ីខាងលើបានកើតមានឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីរុស្ស៊ីបានប្រាប់សហរដ្ឋអាមេរិកកុំអនុញ្ញាតឲ្យ ប្រទេសអ៊ុយក្រែនចូលជាសមាជិកបក្សសម្ព័ន្ធយោធានាតូជាដាច់ខាតក្រុមមន្ត្រីស៊ើបការណ៍សម្ងាត់អាមេរិកជឿជាក់ថារុស្ស៊ីពិតជាមានផែនការប្រើប្រាស់កម្លាំងយោធាវាយប្រហារលើប្រទេសអ៊ុយក្រែននៅដើមឆ្នាំ2021ហើយកងទ័ពរុស្ស៊ីប្រហែលជា 5 ប៉ុណ្ណេះអាចនឹងចូលរួមក្នុងផែនការនេះនេះបាទតាមការចេញផ្សាយដោយសារព័ត៌មានវ៉ាស៊ីនតោនផូស្តដែលផ្អែកលើប្រភពដែលខ្លួនទទួលបានពីមន្ត្រីស៊ើបការណ៍សម្ងាត់អាមេរិកក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបានឲ្យដឹងទៀតថាកងទ័ពរុស្ស៊ីជាងពាក់កណ្ដាលបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ការដាក់ពង្រាយនៅតាមទីតាំងជាច្រើននៅក្បែរតំបន់ព្រំដែនអ៊ុយក្រែនមន្ត្រីរូបនេះដដែលបានបន្ថែមថានៅក្រោមផែនការ
ព្រំដែនអ៊ុយក្រែនហើយចំនួនកងទ័ពដ៏ច្រើននេះបង្កការព្រួយបារម្ភថាទីក្រុងមូស្គូកំពុងត្រៀមលក្ខណៈវាយប្រហារលើអ៊ុយក្រែនប៉ុន្តែរុស្ស៊ីបានច្រានចោលការចោទប្រកាន់បែបនេះដោយឡែកប្រធានាធិបតីអាមេរិកលោកជូបៃដិនក៏បានសន្យាដែរថាលោកនឹងធ្វើអ្វីៗគ្រប់យ៉ាងតាមដែលអាចធ្វើទៅបានដើម្បីរារាំងកុំឲ្យរុស្ស៊ីបង្កការវាយប្រហារលើប្រទេសអ៊ុយក្រែនដែលក្រុមមន្ត្រីជាន់ខ្ពស់អាមេរិកប្រមាណថាអាចនឹងកើតឡើងនៅខែមករាឆ្នាំ2022ព័ត៌មានខាងលើស្ដីពីផែនការវាយប្រហាររបស់រុស្ស៊ីកើតមានឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីរុស្ស៊ីបានប្រាប់សហរដ្ឋអាមេរិកកុំអនុញ្ញាតឲ្យអ៊ុយក្រែនចូលជាសមាជិកបក្សសម្ព័ន្ធយោធា NATO ជាដាច់ខាតកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ